យើងជួបនៅបញ្ហាជំងឺក្រពះពោះវៀននឹងសឹងគ្រប់គ្នាបាទដោយសារតែយើងធ្វើឲ្យបរិមាណអាស៊ីតក្រពះនេះកើនឡើងផុតពីអវ័យដែលជាតម្រូវការរបស់រាងកាយសម្រាប់រំលាយអាហារអញ្ចឹងនៅពេលណាដែលយើងមានបញ្ហាក្រពះពោះវៀនហើយអ្វីដែលយើងធ្វើឲ្យយើងមានបញ្ហានោះគឺទីមួយគឺយើងចាប់ដើមឈឺនៅបោះដៃផុតចុកនៅបោះដៃផុតហ្នឹងហើយលំបាកគេងណាហើយធ្វើឲ្យយើងនឹងលំបាកបត់ជើងឬមួយក៏រៀកបានន័យថាលំបាកជុះឬមួយក៏មានការរៀកកើតឡើងអ្នកខ្លះរហូតទៅដល់ភើក្តៅឬក៏ឆ្អល់នៅក្នុងពោះឬក៏ក្តៅនៅក្នុងពោះវៀនផ្នែកខាងឆ្វេងឬក៏ផ្នែកខាងស្ដាំហ្នឹងឬមួយក៏អ្នកខ្លះគាត់ក្តៅចុងដង្ហើមវាអាស្រ័យទៅនឹងទីតាំងរបស់ប្រព័ន្ធរំលាយអាហារតើតើគាត់រលាកផ្នែកណាមួយអញ្ចឹងបើសិនជាយើងមើលអំពីប្រព័ន្ធរំលាយអាហារជារួមនៅកន្លែងនេះយើងនឹងឃើញឥទ្ធិពលរបស់វាអញ្ចឹងប្រសិនបើយើងនិយាយពីប្រព័ន្ធរំលាយអាហារយើងរាប់ពីបង្ហងមាត់នេះរហូតដល់រុនគូតបាទអញ្ចឹងនៅពេលណាដែលយើងទទួលទានអាហារចូលទៅជាទូទៅគឺអាស៊ីតក្រពះហ្នឹងវាចាប់ដើមចេញមកដើម្បីរំលាយអាហារហ្នឹងបាទអញ្ចឹងនៅពេលដែលវាចាប់ដើមចេញមកដើម្បីរំលាយអាហារយើងក៏ទទួលទានទឹកមួយកែវទៅពីរកែវក្រោយពីយើងញ៉ាំបាយឬក៏នៅពេលដែលយើងញ៉ាំបាយបណ្ដើរយើងញ៉ាំបណ្ដើរអញ្ចឹងនៅពេលនោះអាស៊ីតក្រពះវាកើនឡើងលើសពីអវ័យដែលម្សៅពេលនៅគូតក្រពះនេះអាចធ្វើកើតដែលធ្វើឲ្យអាស៊ីតក្រពះនេះវាធ្វើឲ្យរលាកដល់ផ្នែកខាងក្រោមនៃពោះវៀនរលាកដល់ពោះវៀនតូចឬក៏រលាកដល់ពោះវៀនធំបាទអញ្ចឹងនៅពេលណាដែលវាចាប់ដើមរលាកដល់ពោះវៀនតូចនឹងធ្វើឲ្យយើងហេវហត់អស់កម្លាំងអង្គុយងើបឡើងវល់មុខខ្ញាល់ហើយលំបាកគេងតែនៅពេលដែលវារលាកផ្នែកខាងក្រោមឬក៏ផ្នែកខាងមុខនៃពោះវៀនធំនេះវាចាប់ដើមធ្វើឲ្យយើងគាំងលំមួលំបាកជូកណាហើយបើវារលាកផ្នែកស្នប់ពោះវៀននេះធ្វើឲ្យយើងភើធ្វើឲ្យយើងឆ្អល់ធ្វើឲ្យយើងហើមពោះហើយបើរលាកផ្នែកខាងក្រោមនេះធ្វើឲ្យយើងរៀកអានោះគឺជាឥទ្ធិពលនៃអាស៊ីតក្រពះដែលចេញទៅអំពីក្រពះនេះឯងបាទហើយប្រសិនបើនៅខាងលើវិញវានឹងធ្វើឲ្យយើងមានបញ្ហារលាកបំពង់ករលាកសាច់ច្រមុះណាហើយនឹងជួនកាលអាចរលាកដល់ផ្នែកទៀតផងអញ្ចឹងឥទ្ធិពលនៃជំងឺក្រពះពោះវៀននេះតាមការសិក្សាស្រាវជ្រាវរបស់អ្នកប្រាជ្ញនៅទូទាំងពិភពលោកបានផ្ដល់ថាការកើតជំងឺក្រពះពោះវៀនធ្វើឲ្យយើងកើតជំងឺប្រមាណជាជាង200ជំងឺដទៃទៀតដែលស្ថិតនៅក្នុងរាងកាយរបស់យើងបាទដែលស្ថិតនៅក្នុងរាងកាយរបស់យើងពីព្រោះថានៅក្នុងរាងកាយយើងមានជំងឺប្រមាណជាជាង570ជំងឺដែលបដិស្ថាននៅក្នុងរាងកាយនេះមួយប៉ុន្តែដែលឡែកក្រពះពោះវៀននេះវាធ្វើឲ្យកើតជំងឺប្រមាណជា 50% នៃជំងឺដែលត្រូវកើតនៅក្នុងរាងកាយហើយភាគច្រើនគឺជាជំងឺដែលគ្មានការបង្ករបស់មេរោគឬក៏បាក់តេរីទេគឺវាកើតឡើងដោយសារឥទ្ធិពលរបស់អាស៊ីតក្រពះនេះឯងអូអញ្ចឹងប្រសិនបើយើងចង់ឲ្យជំងឺក្រពះពោះវៀនរបស់យើងប្រសើរឡើងយើងគ្រាន់តែរៀនរបៀបនៃការរបត់ថ្មីមួយគឺធ្វើម៉េចកុំឲ្យអាស៊ីតក្រពះកើនឡើងបាទចាំបើយើងមិនចង់ឲ្យអាស៊ីតក្រពះកើនឡើងយើងមានអីវិធីស្រួលបំផុតនៅពេលដែលយើងញ៉ាំបាយយើងឈប់ញ៉ាំទឹកទៅណាហើយបាទទឹកយើងធម្មតាហ្នឹងយើងឈប់ញ៉ាំទៅរួមមួយក៏ទៅពេលដែលញ៉ាំបាយហើយមិនឲ្យទទួលទានក្រោយការញ៉ាំបាយហ្នឹងរយៈពេល15ទៅ30នាទីយើងអាចញ៉ាំទឹកបានបើន័យថាពី15ទៅ30នាទីក្រោយការទទួលទានអាហារមិនមែនថាបាយទេគ្រប់អាហារទាំងអស់ដែលយើងញ៉ាំរួមទាំងផ្លែឈើផងដែរបាទអញ្ចឹងបើស្អីយើងទុក15នាទីទៅកន្លះម៉ោងទៅក្រោយមកបញ្ជាក់ថាក្រពះរបស់យើងបានដឹងថានោះគឺជាទឹកឬមួយក៏ជាអាហារដែលយើងទទួលទានបាទប៉ុន្តែទឹកសឡយើងអាចហត់បានណាបន្តដល់ឡាយទឹកសុតនឹងមិនគួរញ៉ាំទេមិនត្រូវញ៉ាំទេជាទូទៅនៅពេលណាដែលយើងមើលឃើញនៅសម្រាប់ជនជាតិខ្មែរយើងនៅពេលណាដែលបាយហើយគាត់តែងទៅរកផ្លែឈើបាទនេះគឺជាកំហុសនៃការទទួលទានអាហារមួយធំ
ពីព្រោះថាគាត់មិនអាចលាយអាហារឆ្អិនជាមួយនឹងអាហារឆៅបានទេបាទអញ្ចឹងផ្លែឈើវាគឺជាអាហារឆៅហើយបើដែលយើងទទួលទានទោះបីជាយើងមានបន្លែឆៅក៏ដោយកាពះរបស់យើងមានសីតុណ្ហភាពប្រមាណជា40អង្សាសេដែលវាធ្វើឲ្យបន្លែនោះឆ្អិនបានឬក៏អាចធ្វើឲ្យបន្លែនោះស្លោកបានអញ្ចឹងដល់ពេលដែលយើងញ៉ាំបាយបណ្ដោយយើងញ៉ាំផ្លែឈើឬក៏ក្រោយញ៉ាំបាយហើយយើងញ៉ាំផ្លែឈើឥទ្ធិពលរបស់វាកើតឡើងគឺខ្យល់នៅក្នុងពោះវៀនបាទអញ្ចឹងធ្វើឲ្យយើងភើធ្វើឲ្យយើងដើរខ្យល់ឬមួយក៏ធ្វើឲ្យយើងឆ្អល់ពោះនោះគឺជាកត្តាទី2ដែលយើងមិនគួរលាយគ្នារវាងអាហារឆ្អិននិងអាហារឆៅបាទន័យថាកាលណាយើងញ៉ាំបាយហើយយើងមិនត្រូវញ៉ាំផ្លែឈើទេតែយើងអាចញ៉ាំនំញ៉ាំអីអីជំនួសបានផ្លែឈើទី1គឺគ្រាន់តែគាត់ញ៉ាំបាយហើយកុំញ៉ាំទឹកឬមួយក៏នៅពេលដែលញ៉ាំបាយគឺហាមដាច់ខាតការញ៉ាំទឹកជាមួយគ្នា15នាទីទៅកន្លះម៉ោងក្រោយបាយគាត់អាចញ៉ាំទឹកបានបាទអឺវិធានទី2គឺក្លៀនពេលណាគឺគាត់ត្រូវញ៉ាំពេលនោះបាទនៅពេលដែលក្លៀននៅពេលដែលគាត់អត់មានអីញ៉ាំគាត់គួរញ៉ាំទឹកមួយកែវទៅពីរកែវវិធានទី3គឺនៅពេលដែលគាត់ញ៉ាំបាយមិនគួរញ៉ាំផ្លែឈើទេបើន័យថាគម្លាតនៃការញ៉ាំបាយនិងញ៉ាំផ្លែឈើឲ្យដាច់ពីគ្នាបើគាត់ចង់ញ៉ាំផ្លែឈើគាត់ត្រូវញ៉ាំមុនការញ៉ាំបាយកន្លះម៉ោងហើយប្រសិនបើគាត់ចង់ញ៉ាំក្រោយបាយ1ម៉ោងទៅ3ម៉ោងក្រោយបាយនិងវិធានទី4គាត់ត្រូវរកទឹកល្អស្អាតញ៉ាំម្ដងមួយមាត់ម្ដងមួយមាត់ឲ្យបាន3លីត្រក្នុងមួយថ្ងៃបាទព្រោះនៅពេលដែលយើងញ៉ាំទឹកម្ដងមួយមាត់ម្ដងមាត់យើងនឹងមានការផ្លែកគ្នារវាងយើងញ៉ាំទឹកម្ដងមួយកែវពរៀងកាយយើងត្រូវការទឹកហើយតម្រងនោមរបស់យើងនេះច្រោះទឹកប្រមាណជា50លីត្រក្នុងមួយថ្ងៃចុះប្រសិនបើយើងញ៉ាំទឹកបានត្រឹមតែកន្លះលីត្រវាត្រូវច្រោះ100ដងបាទហើយប្រសិនបើយើងញ៉ាំទឹកហើយរាងកាយយកទឹកមិនបានសោះធ្វើឲ្យយើងក្តៅធ្វើឲ្យយើងពងបែកមាត់ជួនកាលធ្វើឲ្យយើងស្ងួតនៅក្នុងរាងកាយបាទអញ្ចឹងនោះគឺជាវិធានអ្វីដែលធ្វើយើងត្រូវធ្វើដើម្បីសុខភាពរាងកាយ